ោធាជាវិស័យសំខាន់ក្នុងការការពារបូរណភាពទឹកដីនិងការពារសន្តិសុខសុវត្ថិភាពរបស់ប្រទេសជាតិរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ជាខ្លាំងលើការបណ្ដុះបណ្ដាលធនធានមនុស្សដោយបានផ្ដល់ឱកាសដល់យុវជនជំនាន់ក្រោយមិនថាយុវជនដែលមកពីត្រកូលកសិករឬមន្ត្រីរាជការឡើយឲ្យទទួលបាននូវការបណ្ដុះបណ្ដាលជំនាញទាំងនៅក្នុងនិងក្រៅប្រទេសធ្វើបិទការសិក្សាមុខជំនាញលើវិស័យយោធានេះមិនមែនជារឿងងាយស្រួលប៉ុន្តែយុវជនយុវតីដែលជាទំពាំងស្នងវិស័យរបស់កម្ពុជានៅតែខិតខំតស៊ូពុះពារជំនះរាល់ឧបសគ្គដើម្បីទទួលបាននូវជោគជ័យនិងត្រឡប់មកបម្រើប្រទេសជាតិមាតុភូមិវិញកម្មវិធីទំនើបភាពវិទ្យាកម្មខ្មែរនាសប្តាហ៍នេះនឹងបង្ហាញជូនពីការតស៊ូរបស់យុវជនចំនួន6រូបដែលទទួលបានអាហារូបករណ៍ទៅសិក្សាលើវិស័យយោធានៅឯបរទេសរហូតទទួលបានជោគជ័យនិងបានត្រឡប់មកបម្រើការងារជួយប្រទេសជាតិរបស់ខ្លួនវិញយុវជនទាំង6រូបនោះរួមមានលោកស្រីមិចសិទ្ធិកាជេសីកាបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាវេស្តផ្លាញ់សហរដ្ឋអាមេរិកលោកសៀតិនបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាកងទ័ពអូស្ត្រាលីនិងពីមហាវិទ្យាល័យកងទ័ពជើងទឹកអូស្ត្រាលីលោកខាន់សម្បត្តិបានបញ្ចប់ការសិក្សាពីសាលាបញ្ជាការវិស្វកម្មកងទ័ពរបស់ប្រជាជនប្រទេសចិនលោកបន្ថនរណៈបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាអវកាសសហព័ន្ធរុស្ស៊ីលោកចិនពិសិដ្ឋបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាប្រទេសជប៉ុនលោកហេងសំណាងបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាកងទ័ពជើងទឹកសហរដ្ឋអាមេរិកជំរាបសួរស្វាគមន៍មកកាន់កិច្ចសម្ភាសន៍ដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងមានកិត្តិយសដែលបានសិស្សនិស្សិតរបស់ប្រទេសកម្ពុជាយើងដែលបានបញ្ចប់ការសិក្សានៅឯក្រៅប្រទេសដែលកំពុងមានវត្តមាននៅជុំវិញខ្ញុំនេះដែលពួកគាត់បានបញ្ចប់ការសិក្សាមកពីសហរដ្ឋអាមេរិកប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រទេសចិននិងប្រទេសរុស្ស៊ីជាដើមចា៎កិច្ចសម្ភាសន៍ដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងនឹងលើកយកពីការសិក្សារៀនសូត្រការអំណត់តស៊ូរបស់សិស្សនិស្សិតទាំងអស់ដែលបានទទួលការហ្វឹកហាត់យ៉ាងសកម្មនៅឯក្រៅប្រទេសផងដែរចា៎សំណួរជាដំបូងនេះសិទ្ធិកាចា៎ស្វាគមន៍មកកាន់កិច្ចសម្ភាសន៍នៅក្នុងសប្តាហ៍នេះបន្ទាប់ពីការហ្វឹកហាត់ជាច្រើនឆ្នាំនៅឯសាលាWest Point នៃសហរដ្ឋអាមេរិកខ្ញុំចង់ដឹងដែរថាបានទទួលការសិក្សានៅទីនោះតាមរយៈណាដែរចា៎ដើម្បីជាបេក្ខជនដើម្បីចូលទៅវឹកវើនៅសាលា West Point គឺត្រូវប្រឡងប្រកួតប្រជែងសមត្ថភាពកាយសម្បទាចំណេះដឹងទូទៅនិងភាសាចាចាបានន័យថាយើងទទួលបានអាហារូបករណ៍ចាទទួលអាហារូបករណ៍ចាទីនយ៉ាងម៉េចដែរទៅទទួលបានអាហារូបករណ៍នៅឯប្រទេសអូស្ត្រាលីបន្ទាប់ពីបញ្ចប់ការសិក្សាវិទ្យាល័យនៅហើយខ្ញុំដោយខ្ញុំមានចំណងចំណូលចិត្តខាងយោធាក៏ខ្ញុំបានចូលទៅរៀននៅសាកលវិទ្យាល័យការពារជាតិចា៎ក្នុងអំឡុងពេលហ្នឹងក៏ក្រសួងការពារជាតិបានផ្ដល់ដំណឹងមកសាកលវិទ្យាល័យការពារជាតិថាប្រទេសអូស្ត្រាលីបានផ្ដល់អាហារឧបករណ៍ដល់កម្ពុជាយើងចំនួន1នាក់ចា៎ក្នុងនោះខ្ញុំក៏បានជ្រើសចូលរួមប្រឡងដើម្បីប្រកួតគ្នាដើម្បីធ្វើជាដើម្បីជាប់បានទៅរៀននៅអូស្ត្រាលីចាចាចាហើយបន្ទាប់ពីហ្នឹងក៏ប្រទេសបន្ទាប់ពីជាប់ហើយគឺប្រទេសអូស្ត្រាលីក៏បានយកពួកខ្ញុំទៅធ្វើតេស្តម្ដងដែរចាហើយបន្ទាប់ពីហ្នឹងទៀតទៅដល់ប្រទេសអូស្ត្រាលីក៏គេធ្វើតេស្តយើងម្ដងទៀតមុននឹងឲ្យយើងចូលរៀនបានន័យថាធ្វើតេស្តហ្នឹងគឺមិនមែនតែម្ដងទេគឺច្រើនដងគឺ3ដង3ដងចាចាងាកមកប្រទេសចាអាមេរិកដែរដែលសារសម្លៀកបំពាក់ខុសគេបានន័យថានាវាជើងទឹកហើយលក្ខន្តិកៈទទួលបានការទៅសិក្សារៀនសូត្រហ្នឹងខុសផ្លែកពីអូស្ត្រាលីបើនិយាយចំទៅលក្ខន្តិកៈมันខុសពីសាលា West Point ប៉ុន្មានទេចាគ្រាន់តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមុននឹងទៅខ្ញុំជាស៊ីវិលចាសិក្សាទៅបញ្ចប់ពីវិទ្យាល័យ
ហើយបានរៀននៅសាកលវិទ្យាល័យ Civil ធម្មតាទេក៏ប៉ុន្តែសម្រាប់សារអាមេរិកគេមានលក្ខខណ្ឌឲ្យអនុញ្ញាតឲ្យសិស្ស Civil អាចមានសិទ្ធិប្រឡងដូចគ្នាដែរក៏ប៉ុន្តែមុននឹងយើងទៅយើងត្រូវតែមានប្រឡងចេញពីខណ្ឌទេសនាមពីក្រសួងការបរទេសហើយក្រសួងការបរទេសទេសនាមយើងទៅកាន់ស្ថានទូតអាមេរិកហើយស្ថានទូតអាមេរិកតោះមកយើងធ្វើការប្រឡងនេះជា TOEFL SAT កាយសម្បទាចាសុភាហើយយើងជាប់ប្រឡងទៀតនោះយើងបានយើងអាចទៅបានបានន័យថាការជ្រើសរើសលក្ខន្តិកៈមួយមួយនឹងធ្វើដោយផ្ចិតផ្ចង់មុនតែយើងបានបញ្ជូនចេញទៅក្រៅប្រទេសទៅហ៎ពិសេសប្រទេសណាប្រទេសជប៉ុនប្រទេសជប៉ុនចាយ៉ាងម៉េចដែរចំពោះប្រទេសជប៉ុនក៏មិនខុសគ្នាឆ្ងាយពីប្រទេសអូស្ត្រាលីដែរចាដែលជាដំបូងយើងនឹងចូលទៅក្របខ័ណ្ឌក្រសួងការបរទេសសិនហើយនឹងបានប្រឡងចេញទៅទទួលព័ត៌មានហើយប្រឡងចេញទៅប្រទេសជប៉ុនដូចចាចាចាចុះប្រទេសចិនវិញចំពោះខ្ញុំបាទខ្ញុំបានពេលដែលខ្ញុំប្រឡងចប់មជ្ឈមសិក្សាទុតិយភូមិខ្ញុំបានទៅសំពាកដើម្បីប្រឡងចូលវិស័យយោធាហើយខ្ញុំបានជាប់ទៅរៀននៅសាកលវិទ្យាល័យការបរទេសចំនួន6ខែជាវគ្គនាយកទាហានបន្តវេនចាបន្ទាប់មកគឺខ្ញុំបានសំពាកស្នាសំពាកទៅប្រឡងសិក្សានៅប្រទេសចិនដោយអាហារូបករណ៍នោះតម្រូវឲ្យខ្ញុំមានការសម្ភាសជាមួយស្ថានទូតនិងការវឹកហាត់ខ្លះៗដើម្បីសាកល្បងលើកាយសម្បទារបស់យើងមុននឹងចេញទៅបានអាហារូបករណ៍នេះចាចាបានន័យថាធ្វើការតេស្តច្រើនតង់ដែរចាងាកមករុស្ស៊ីវិញលើថារៀនដូចជាយូរឆ្នាំជាងគេទៀតប្រហែល6ឆ្នាំចា6ឆ្នាំដែលឡែកបេតិជនផ្សេងផ្សេងទៀតគាត់រៀនតែ5ឆ្នាំទេចាមិនដែរចាខ្ញុំពីដំបូងក៏ដូចគាត់ដែរជា civil ចាខ្ញុំបានសំពាកចូលប្រឡងក្នុងកងយុទ្ធពលខេមរៈភូមិន្ទដោយជ្រើសរើសយកជំនាញនៅសាលាវិទ្យាស្ថានចែកទេសយោធាជួនសែនចាខ្ញុំបានសិក្សារយៈពេល6ខែក្រោយមកទទួលបានពាក្យអាហារូបករណ៍ទៅរៀននៅប្រទេសរុស្ស៊ីដោយមានការចាប់តាំងឲ្យមករៀនសិក្សាបណ្ដុះបណ្ដាលវគ្គភាសារុស្ស៊ីនៅមជ្ឈមណ្ឌលវិទ្យាសាស្ត្រនិងវប្បធម៌រុស្ស៊ីរយៈពេល4ខែចាក្រោយពីខ្ញុំបានសិក្សាវគ្គបណ្ដុះបណ្ដាលនេះជាប់ខ្ញុំបានក៏បានធ្វើតេស្តជាប់ទៅសិក្សាបន្តនៅប្រទេសរុស្ស៊ីរយៈពេល6ឆ្នាំចាចាអរគុណច្រើនបើសិនជានិយាយពីការហ្វឹកហាត់យើងសង្កេតឃើញថាការរៀនសូត្រគឺមានរយៈពេលយូររហូតដល់មាន5ឆ្នាំ6ឆ្នាំរយៈពេលនេះគឺបើយើងប្រៀបធៀបទៅសឹងតែមានរយៈពេលយូរជាងយើងសិក្សាបរិញ្ញាបត្រធម្មតាទៅទៀតអញ្ចឹងណាហើយការហ្វឹកហាត់គឺមានការហ្វឹកហាត់នៅfeel នៅទីលានអនុវត្តផ្ទាល់ណាសិទ្ធិកាមូលហេតុអីបានជាជ្រើសរើសយកការសិក្សាជំនាញនេះមិនជ្រើសរើសជំនាញអ្វីផ្សេងវិញបងសួរខ្ញុំដែលសារបងគិតថាស្ត្រីអត់គួរជ្រើសរើសវិស័យយោធាទេជាទូទៅមែនស្ត្រីភាគច្រើនគឺគាត់អត់ជ្រើសរើសវិស័យយោធាប៉ុន្តែសម្រាប់ខ្ញុំនេះជាវិស័យមួយដែលមកវិញយើងអាចបំរើជាតិបន្ថែមទៅនឹងដែលយើងអាចពាក់ឯកសណ្ឋានដែលមានមោទនភាពផ្ទាល់ខ្លួនអញ្ចឹងជាវិស័យមួយដែលមានជំនាញច្រើននៅក្នុងវិស័យហ្នឹងមិនថាជំនាញបច្ចេកទេសកំភ្លើងបច្ចេកទេសយោធាផ្ទាល់ឬក៏បច្ចេកទេសហិរញ្ញវត្ថុបច្ចេកទេសច្បាប់ហើយនាងខ្ញុំបានជ្រើសរើសរៀនអញ្ចឹងខ្ញុំជ្រើសរើសវិស័យយោធាពីព្រោះឱកាសនៃវិស័យយោធាគឺមានទលំទលាយណាស់ទលំទលាយចាប៉ុន្តែនៅពេលដែលយើងសិក្សាហ្នឹងយើងហ្វឹកហាត់
នៅពេលដូចគ្នាណាហ្វឹកហាត់ដូចគ្នាដែរបើគេថាដូចនឹងជំនាញផ្សេងៗទៀតដែរចាចានៅពេលដែលយើងហ្វឹកហាត់ហ្នឹងលំបាកឯងលំបាកបងតែសុបាយសុបាយសុបាយមិនទេជួយចែករំលែកសុបាយដែរធម្មតាពេលហ្វឹកហាត់ពេលរៀនសូត្រគឺមានការលំបាកខ្លះហើយប៉ុន្តែអ្វីដែលយើងបានមកវិញជាសមត្ថភាពនិងជាកំណត់ថ្មីថ្មីដែលបានឃើញនៅទីលានដែលបានរួមមត្តភាពវឹកហាត់ជាមួយគ្នាគឺជាការសប្បាយមួយយ៉ាងដែរដែលនាំមកចូលខ្លួនយើងវិញចាចាអរគុណច្រើនបើន័យថាកម្រពាក្យច្រើននៅពេលដែលយើងជ្រើសរើសយកជំនាញនេះគឺច្រើនតែបុរសប៉ុន្តែនៅពេលដែលយើងជាស្ត្រីយើងមានការតាំងចិត្តខ្ពស់ទៅយើងទៅប្រជែងណាគេហៅថាប្រជែងគ្នាណាចាអរគុណច្រើនទីនៅពេលដែលធ្វើការវឹកហាត់នៅអូស្ត្រាលីការលំបាកបំផុតអ្វីដែរការលំបាកបំផុតគឺវាភាសាតែសាលាខ្ញុំគឺតម្រូវឲ្យជឿពីផ្នែកទីមួយគឺផ្នែកយោធាទីពីរគឺផ្នែកបញ្ញាបត្រស៊ីវិលចាអញ្ចឹងនៅក្នុងពេលហ្នឹងគឺយើងដឹងស្រាប់ហើយថាការវឹកហាត់យោធាគឺវាពិបាកស្ដាប់ហើយហើយក្នុងពេលតែមួយហ្នឹងគឺយើងត្រូវរៀនបញ្ញាបត្រផងដែរផងរៀនបញ្ញាបត្រហើយវឹកហាត់ទៀតដែរចានៅក្នុងពេលតែមួយចាអញ្ចឹងឧទាហរណ៍ថានៅសម្រាប់ការវឹកហាត់យោធាវិញពេលពួកខ្ញុំចូលទៅវឹកហាត់នៅក្នុងព្រៃទីលានចាក់ស្ដែងពេលខ្លះគឺគេតម្រូវឲ្យយើងអត់អាហារអត់គេងជាច្រើនថ្ងៃហើយបន្ទាប់ពីហ្នឹងគឺពីមួយទៅមួយគឺគេឲ្យតម្រូវឲ្យយើងហ្នឹងគឺបំពេញលំហាត់សមយុទ្ធឲ្យបានតគ្នារហូតចា៎ហើយពេលហ្នឹងគឺវាទៀមទីឲ្យយើងហ្នឹងមានចិត្តតស៊ូអត់ខ្មុកខ្លាំងបានអាចមានបានយើងអាចធ្វើទៅបានចា៎ហើយដល់ឡែកមួយទៀតក្នុងពេលយើងជួបការវិបាកប៉ុណ្ណឹងហើយគឺយើងត្រូវអំពីសិក្សាបញ្ញាបត្រផងដែរចា៎បានន័យថាយើងរៀនជំនាញហើយមិនបានគេដាក់ឲ្យញ៉ាំនៅក្នុងព្រៃគឺគេឲ្យយើងដឹងថាពេលយើងងឿយហត់ពេលយើងខ្វះអាហារខ្វះការគេងគឺយើងនៅតែអាចដឹកនាំកូនទាហានបានទៀតអូបានន័យថាជាក់ស្ដែងបើសិនជានៅក្នុងទស្សនវិជ្ជាដែលគេពឹកខាត់នេះនៅពេលដែលយើងជួបស្ថានភាពជាក់ស្ដែងគឺយើងអាចឆ្លងផុតទៅហ៎បាទអូចាចាខ្ញុំគិតថាការពឹកខាត់ប្រហែលជាមិនថាប្រទេសអាមេរិកអូស្ត្រាលីចិនជប៉ុនរុស្ស៊ីប្រហែលជាឆ្លងកាត់ការលំបាកដូចគ្នាងាកមកខាងជើងទឹកវិញនៅពេលដែលជួបការលំបាកដែលគិតថានឹងចង់បោះបង់ជំនាញមួយនេះដែរទេពេលខ្លះពេលពិបាកមែនទែនគឺថាសុខចិត្តទៅក្នុងគ្រប់គេងណែសក់ស្ងាត់ធ្វើស្ងាត់ក៏ប៉ុន្តែបើសិនជាគិតថានឹងនឹងដាក់បងប្រហែលពាក្យនឹងអត់មានទេអត់មានទេព្រោះខ្ញុំគិតថាផ្លូវទៅការជោគជ័យគឺវាពិបាកតើតែមានការតស៊ូក៏មានជោគជ័យចា៎បើសិនជាសាលានោះសិស្សម្នាក់ម្នាក់គេមិនតម្រូវឲ្យយើងខិតខំប្រឹងប្រែងពិបាកទេសោះអស់គ្នានឹងអ្នកណែក៏ដោយខ្ញុំមានឱកាសទៅដែរក៏ប៉ុន្តែធៀបពិតវាមិនអញ្ចឹងគឺយើងជួបជិតបាទចាចាគឺគេចង់បានអ្នកណែដែរមានការតាំងចិត្តខ្ពស់ពីបុគ្គលធម្មតាថាហ្នឹងចាប្រទេសជប៉ុនវិញអ្វីទៅដែលជាដូចថាម្នាក់ម្នាក់សុទ្ធតែឆ្លងកាត់ការលំបាកប៉ុន្តែអ្វីដែលជាជំរុញខ្លួនឯងថាត្រូវតែឆ្លងផុតអ្វីដែលជាពាក្យដាស់តឿនខ្លួនឯងរាល់ពេលដឹងខ្លួនឯងជាដូចជាដើម្បីអ្វីដើម្បីគ្រួសារដើម្បីប្រទេសជាតិមាតុភូមិពាក្យនេះជាជំរុញឲ្យទឹកចិត្តដូចជាដូចខ្ញុំផ្ទាល់តស៊ូដល់បន្តការសិក្សាព្រោះមិនយើងដើរទៅមុខដើម្បីជោគជ័យមិនអាចវាថយក្រោយបានទេព្រោះយើងជាហោចេញមកក្រៅប្រទេសហើយដើម្បីមុខវត្តកិត្តិយសប្រទេសយើងចាជាចំណុចនេះជាអ្វីដែលលើកទឹកចិត្តខ្លួនឯងនឹងការមានថាទ្រាំតស៊ូមានប៉ុណ្ណឹងចាសម្រាប់សម្បត្តិដែលសិក្សានៅប្រទេសចិន
អាចប្រាប់មួយថានៅពេលដែលការលំបាកបំផុតនោះគឺស្ថិតនៅក្នុងស្ថានភាពបែបណាដែរចំពោះខ្ញុំចាំបំផុតថ្ងៃមួយគឺជាថ្ងៃដែលខ្ញុំត្រូវធ្វើសមយុទ្ធមុននឹងបញ្ចប់ការសិក្សាចា៎គឺជាពេលវេលាដែលលំបាកបំផុតដែលខ្ញុំដែលគាត់តម្រូវឲ្យខ្ញុំវឹកហាត់អត់បានដេកចំនួន2យប់ចា៎បាទដល់ថ្នាក់ពេលខ្លះឈរចង់ងុយដេកក៏មានចា៎ប៉ុន្តែឆ្លងកាត់ការលំបាកលើកនេះហើយទើបខ្ញុំយល់ដឹងនឹងទទួលបានបទពិសោធន៍ច្រើនហើយយល់ថាអ្វីទៅដែលជាវិស័យវិស្វកម្មដែលពួកខ្ញុំត្រូវអនុវត្តទៅធ្វើនេះជាការលំបាកដែលខ្ញុំជីវិតខ្ញុំចងចាំពេកថ្ងៃនោះទុកចាចាចាមានការតាំងចិត្តខ្ពស់វណ្ណៈនៅឯប្រទេសរុស្ស៊ីវិញនៅពេលដែលការហ្វឹកហាត់ជួបនៅការលំបាកដូចនឹងនិស្សិតមកពីបណ្ដាប្រទេសផ្សេងៗដែរការតាំងចិត្តរបស់យើងនឹងយ៉ាងម៉េចដែរខ្ញុំមានការតាំងចិត្តមួយខ្ញុំគិតថាដូចខ្ញុំបានមកបន្តការសិក្សានៅក្រៅប្រទេសដូចនឹងប្រទេសដទៃដែលមកសិក្សាជាមួយខ្ញុំដែរដូច្នេះខ្ញុំត្រូវតែព្យាយាមខ្ញុំមិនអាចចាញ់នៅប្រទេសដទៃដែលមករៀនជាមួយខ្ញុំបានទេខ្ញុំត្រូវតែតស៊ូយកចំណេះវិជ្ជាមកបំរើនៅក្នុងវិស័យកងយោធពលខេមរៈភូមិន្ទឲ្យបានរីកចម្រើនដូចជាប្រទេសមហាអំណាចដែលខ្ញុំបានទៅរៀនចា៎ហើយមួយទៀតជាក្តីសង្ឃឹមរបស់ឪពុកម្ដាយដែលគាត់ឃើញកូនដែលបានទៅរៀននៅប្រទេសដូច្នេះខ្ញុំត្រូវតែតស៊ូមិនឲ្យពួកគាត់អស់សង្ឃឹមនៅលើរូបខ្ញុំឡើយទោះបីជាខ្ញុំជួបការលំបាកប៉ុណ្ណាក៏ដោយខ្ញុំត្រូវតែតស៊ូចាចាខ្ញុំចង់ដឹងចេះសិទ្ធិការពេលហ្វឹកហាត់ហ្នឹងគេឲ្យធ្វើអីគេខ្លះដែរបែដែលយើងគិតថាពិបាកសម្រាប់យើងដែលធម្មតាដូចខ្ញុំអញ្ចឹងឲ្យខ្ញុំទៅឡើងដើមឈើឡើងហ្វឹកហាត់អីខ្ញុំទៅអត់បានទេអាហ្នឹងសម្រាប់ខ្ញុំជាការលំបាកហើយប៉ុន្តែខ្ញុំគិតថាការហ្វឹកហាត់ហ្នឹងអាចនឹងលំបាកជាងនឹងទៀតខ្ញុំចង់ដឹងណាថានៅសាលា West Point ហ្នឹងយ៉ាងម៉េចដែរសកម្មភាពមនុស្សស្រីមនុស្សប្រុសនឹងតម្រូវការគឺមានដូចគ្នាបងអត់មានខុសគ្នាសក្តោក៏មានដូចគ្នាចូលទីលានគឺចូលដូចគ្នាវឹកវើអីគឺវឹកហាត់ដូចគ្នាទាំងអស់ហ្មងចាអត់មានការបែងចែកអត់មានការបែងចែកលើកលែងអីទេចានិយាយអំពីលោតឆាត់យងសម្រោតខ្លួនឬក៏ឡើងតាមឈើឬក៏អីគឺត្រូវធ្វើដូចគ្នាដូចគ្នាដូចគ្នាបងហើយសម្រាប់ខ្ញុំអ្វីដែលពិបាកជាងគេតាមពិតមិនមែនសកម្មភាពអស់ហ្នឹងទេសកម្មភាពអស់ហ្នឹងបើមនុស្សស្រីធ្វើមនុស្សស្រីអាចជំនាញជាងមនុស្សប្រុសទៀតពីព្រោះយើងទូចល្មាញ់ជាងអូចាចាប៉ុន្តែសម្រាប់តែអ្វីដែលរៀងពិបាកបន្តិចពីព្រោះមាត់ខ្ញុំរៀងទូចអញ្ចឹងពេលណាដែលដាល់បានម្ដងត្រូវកាន់អាវុធផងសក្តោផងហើយតម្ងន់គឺស្មើគ្នាជាមួយមនុស្សប្រុសខ្ញុំគីឡូប្រហែលជា50គីឡូអស់ហើយសក្តោវាប្រហែលជា15ទៅ20គីឡូចាអញ្ចឹងវាប្រហែលជាសមាមាត្រហើយបើគ្នាមនុស្សប្រុសគ្នា60 70គីឡូទៅគ្នាកាន់20គីឡូស្រួលតែសម្រាប់យើងវាមានប្រមាណតិចបងចាចាប៉ុន្តែអត់មានការអនុគ្រោះឲ្យយើងត្រូវតែបំពេញកិច្ចដូចគ្នាទាំងអស់គ្នាចាប៉ុន្តែយើងដែរឈឺដែរអីសម្រាប់ក្នុងអាកាសធាតុអីអត់អីទេឈឺដូចគ្នាបងឈឺហើយខ្ញុំបានចូលពេទ្យឡើងចង់6ដងទៀតពីការវឹកហាត់ហ្នឹងប៉ុន្តែចូលពេទ្យហើយចេញមកវិញយើងចូលប្រៃដដែលអត់អាចអនុគ្រោះលើកលែងអីបានទេបើអនុគ្រោះមានតែសុំគេឈប់ហ្មងបានន័យថាយើងទទួលស្គាល់ថារាងកាយយើងទៅអត់រួចមានតែប៉ុណ្្នឹងបងចាចាបានន័យថា
ស្ដាប់ទៅលំបាកបើខ្ញុំអីបែរស៊ូមួយចឹងទៅមិនដល់ទេអរគុណច្រើននៅអូស្ត្រាលីវិញយ៉ាងម៉េចដែរបើនិយាយមិញបានន័យថាមានចូលព្រៃមានគេអត់ឲ្យញ៉ាំអាហារមានអីប្រប៉ាក់ជាងនឹងទៀតអត់ព្រោះថាគ្រាន់តែអត់ញ៉ាំអាហារខ្ញុំអាចអត់បានដែរនេះខាងនោះមានអីប្រប៉ាក់ជាងនឹងទៀតទេសំខាន់បើខ្ញុំគិតទៅគឺអត់អាហារអត់គេងគឺជាកាយសម្បទាមួយសំខាន់បំផុតគឺការទឹកចិត្តរបស់យើងតស៊ូចា៎ទៅព្រៃទៅអីគឺគេមិនត្រឹមតែធ្វើតេសយើងតែកាយសម្បទាមួយការអត់ធ្មត់របស់យើងគឺទៀមទីឲ្យយើងនឹងមានភាពវៃឆ្លាតហើយមានសមត្ថភាពដឹកនាំទៅហ៊ានកូនទៅហ៊ានរបស់យើងបានចឹងអ្វីដែលពិបាកបំផុតនោះគឺយើងពេលយើងហត់ខ្លាំងយើងអត់គេងអត់ញ៉ាំហើយអាកាសធាតុក៏ត្រជាក់ឬក៏ភ្លៀងហើយយើងស្ពីសក្កដោក៏ធ្ងន់ចា៎យើងហត់មែនតើតែយើងនៅតែមានភាពទទួលខុសត្រូវដឹកនាំទាហានយើងកូនទាហានយើងដើម្បីទទួលជោគជ័យលើបេសកកម្មចា៎ហើយក្រៅពីនោះទៀតយើងធ្លាប់ជួបនៅចុះបញ្ហាអាកាសធាតុទៅយ៉ាងម៉េចដែរយើងសរុបជាមួយបានអាកាសធាតុទៅមុនដំបូងយើងវាមានការត្រជាក់ត្រជាក់ខ្លាំងក្តៅក៏ក្តៅខ្លាំងយើងធ្លាប់ជួបរហូតទៅដល់ដក8អង្សាបើក្តៅខ្លាំងអាចទៅដល់45អង្សាចា៎ពេលភ្លៀងវិញគឺពេលខ្លះភ្លៀង4 5ថ្ងៃជាប់គ្នាគឺអត់ឈប់ផងចាជាងដល់ពួកខ្ញុំលិចកន្លែងពួកខ្ញុំគេងទៅសម្រាប់ទៅយកឈឺធ្លាប់ឈឺធ្លាប់ឈឺឈឺប៉ុណាក៏ដោយយ៉ាងច្រើនគេមានពេទ្យយោធាគេមកមើលយើងហើយឲ្យថ្នាំយើងតទៅមុខទៀតគឺអាចថាគេអត់អាចឲ្យយើងឈប់បានចុះមានចិត្តចង់ឈប់អត់ខ្ញុំមកដែរមានចិត្តចង់ឈប់ព្រោះខ្លាចអាប់អោនដល់កិត្តិយសជាតិរបស់យើងចាចាពិសេសនៅប្រទេសជប៉ុនបើសិនជាយើងនិយាយពីការហ្វឹកហាត់បាទគឺប្រហែលជាមិនខុសពីប្រទេសផ្សេងផ្សេងទេបាទប៉ុន្តែមុននឹងពិសេសទៅសិក្សានៅឯប្រទេសជប៉ុននោះស្ថានភាពគ្រួសាររបស់ពិសេសនៅនេះយ៉ាងម៉េចដែរឬមួយក៏មានការជំរុញពីគ្រួសារទៅតែម្ដងឬមួយក៏ចិត្តមួយនឹងចង់ដោយខ្លួនឯងបាទអរគុណចំពោះការទៅសិក្សានេះខ្ញុំដែលទឹកចិត្តខ្លួនឯងចាក៏ដូចជាមានការជំរុញពីក្រុមគ្រួសារដូចគ្នានៃការដើម្បីចេញទៅសិក្សានេះប៉ុន្តែខ្ញុំជឿលើវិស័យនេះដោយសារខ្ញុំស្រឡាញ់តាំងពីកុមារពីខ្ញុំនៅកុមារក្មេងហ្មងតាំងពីទូចថាខ្ញុំណៃធំឡើងខ្ញុំនឹងធ្វើទាហានខ្ញុំនិយាយតាំងពីទូចអញ្ចឹងចាដល់ពេលធំឡើងទៅក៏ខ្ញុំបានចប់ការសិក្សាបាក់ដប់ប្រឡងចប់ហើយបើខ្ញុំបានទៅទៅដោយទឹកចិត្តដែលដាក់ពាក្យទៅចង់ទៅដែលខ្លួនឯងចាហើយធ្លាប់លោតឆាត់យងធ្លាប់អីហ៎ដូចនៅប្រទេសជប៉ុនអត់លោតឆាត់យងប្រហែលទេគាត់ថាស្លប់ស្គាល់នឹងរសជាតិនឹងខ្លះខ្លះដែរអ្វីទៅជាការលំបាកនោះហ្វឹកហាត់ដែលខុសផ្លែកដែលមើលទៅប្រហែលទេដតៃទៀតហើយថាខ្ញុំជើងគោកទេប៉ុន្តែគេឲ្យខ្ញុំហែទឹក8គីឡូដូចគ្នាដែរខ្ញុំជឿលើជំនាញជើងគោកប៉ុន្តែនៅតែហែទឹកដែលចំណាយពេល6ម៉ោងក្នុងសមុទ្រចាដោយយើងគាត់ថាដើរចូលសមុទ្រហែយកតែឈប់អាចលងខ្ញុំក៏ខ្លួនខ្ញុំផ្ទាល់ក៏ធ្លាប់លង2ដងដែរជួនកាលថាភ័យហងអីហងប៉ុន្តែនៅស៊ូតែពួកខ្លាចអោគេយកពូមានប្រទេសដតីទៅច្រើនទៀតដែលចូលរួមជាមួយយើងហើយជាពិសេសជាសាស្ត្រជំនឿជប៉ុនចាចាសម្បត្តិនៅពេលដែលយើងទៅសិក្សាហ្វឹកហាត់នៅឯប្រទេសចិនណាខ្ញុំតែងតែឮគេអ្នកខ្លះគេនិយាយថាអញ្ចឹងអ្នកដែលបានទៅសិក្សាហ្វឹកហាត់នៅក្រៅប្រទេសហ្នឹងជួនកាលទៅតាមរយៈខ្សែតាមរយៈមានការចាត់តាំងអីអញ្ចឹងណាធ្លាប់ឮហើយយើងទៅហ្នឹងទៅតាមបែបហ្នឹងដែរទេឬមួយយ៉ាងម៉េចដែរចំពោះព័ត៌មានដែរបើសិនជាគាត់ជឿទៅលើបុគ្គលណាម្នាក់ហើយខាតបង់អធិការផ្ទាល់ខ្លួនរបស់គាត់នោះគឺជាការចាញ់បោកគេហើយចំពោះខ្ញុំដោយឡែកខ្ញុំ
ខ្ញុំត្រូវប្រឡងជាមួយនឹងម្ចាស់ជំនួយដែលថាជាម្ចាស់ដែលផ្ដល់អាហារូបករណ៍ឲ្យខ្ញុំតម្រូវតាមលក្ខខណ្ឌដែលពួកគាត់មានឲ្យគ្រប់ទើបខ្ញុំអាចចេញទៅបានបើទោះបីជាគាត់ផ្ដល់សំណូកឬក៏តាមរយៈណាក៏ដោយបើសិនជាគាត់មិនបានប្រឡងត្រឹមត្រូវតាមលក្ខខណ្ឌទេគាត់ទៅដល់នោះក៏គាត់មិនបានរៀនដល់ចប់ឬក៏ទទួលបានសញ្ញាបត្រត្រឡប់មកវិញដែរចាបានន័យថាបើសិនជាគេនិយាយថាទៅតាមរយៈខ្សែអីគឺមានការលំបាកសម្រាប់បុគ្គលខ្លួនឯងវិញទៅហ្នឹងចាចាយើងគិតថាប្រហែលជានៅតាមបណ្ដាប្រទេសទាំងអស់គឺសិតតែអញ្ចឹងទាំងអស់គឺមិនអាចទៅតាមខ្សែឬក៏អាចថាទៅតាមការចាត់តាំងចង្អុលមកយើងអត់បានត្រៀមខ្លួនអីក៏ប្រហែលជាជួបនឹងការលំបាកដែរចាតកតងទៅនឹងនៅពេលដែលយើងចូលទៅរៀននៅឯប្រទេសរុស្ស៊ីហ្នឹងធម្មតាមិនការហ្វឹកហាត់ហ្នឹងវាមួយផ្នែកទៅហើយប៉ុន្តែការសិក្សារៀនសូត្រទៅលើជំនាញផ្សេងផ្សេងទៀតហ្នឹងបានន័យថាគេអត់មានការយកយល់ថានិយាយភាសាស្រួលស្ដាប់ឧទាហរណ៍ថាគេអត់ខ្វល់ថាអ្នកឯងជាកូនអ្នកណាមកពីណាបើអ្នកឯងមិនចេះអ្នកឯងធ្លាក់អីអញ្ចឹងមែនអត់បាទរុស្ស៊ីគឺគាត់មិនប្រកាន់ថាអ្នកឯងជាកូនអ្នកណាកូនអ្នកធំឬមួយនេះទេសំខាន់ទៅលើសមត្ថភាពរបស់ខ្លួនឯងអ្នកឯងធ្វើលំហាត់ប្រឡងជាប់គឺអ្នកឯងជាប់អ្នកឯងប្រឡងធ្លាក់គេផ្ដល់ឱកាសឲ្យប្រឡងម្ដងទៀតតែនៅពេលដែលអ្នកឯងប្រឡងម្ដងទៀតធ្លាក់គេនឹងធ្វើលិខិតបញ្ជូនសកលការនោះឲ្យត្រឡប់មកប្រទេសដើមវិញចាចាបាទបានន័យថាខ្លួនទីពឹងខ្លួនអ្វីដែលយើងសិក្សានៅក្រៅប្រទេសហ្នឹងបានន័យថាយើងត្រូវតែពឹងលើសមត្ថភាពខ្លួនឯងដោយមិនរំពឹងពីស្ថានភាពគ្រួសារអីទាំងអស់តែអ្វីដែលខ្ញុំបានដឹងនិស្សិតដែលមកអង្គុយនៅទីនេះដូចជាមិនមែនជាកូនថ្នាក់ដឹកនាំណាមួយអីទេថាអីសំណាងដូចជាមានទីកន្លែងកំណើតមកពីខេត្តព្រៃវែងចាប៉ាម៉ាក់ធ្វើអីដែរគាត់ជាកសិករគាត់ជាកសិករចាហើយគាត់ប្រាប់ថាឲ្យយើងរៀនជំនាញនេះឬមួយក៏យ៉ាងម៉េចនិយាយទៅខ្ញុំគឺដំបូងគេដាក់ចូលខាងវិស័យយោធាហ្នឹងចាហើយដំបូងទៅពេលខ្ញុំពេលខ្ញុំប្រឡងយករៀនប្រាក់នៅផ្ទះចាតោះចិត្តជាប់ហើយបានប្រាក់គាត់ចាអញ្ចឹងបានន័យថាប៉ាម៉ាក់គឺជាកសិករនៅឯខេត្តព្រៃវែងហើយយើងពឹងលើសមត្ថភាពបានទៅទទួលអាហារូបករណ៍នៅសហរដ្ឋអាមេរិកហើយនៅពេលដែលប៉ាម៉ាក់ដឹងគាត់មានអារម្មណ៍យ៉ាងម៉េចដែរក៏ដំបូងគាត់ថាភ័យអូសូមបញ្ជាក់មកទៀតខ្ញុំទៅសាលាជើងទឹកចានៅកន្លែងប៉ូលីសចាហើយដំបូងគាត់ភ័យគាត់ថាទៅខ្លាចប្រវាអាកាសធាតុអីចឹងដល់ពេលខ្ញុំប្រាប់ពយោគាត់គាត់ថាមានគេសក់ទៅច្រើនអ្នកហើយខ្លះគេមកពីហ្វ្រិចមកពីស្អីផងគេក្តៅជាងយើងផងគេនៅក្រុមបានគេអត់អីទេខ្ញុំអត់ស្លាប់ទេចាខ្ញុំទៅនីខ្ញុំមកវិញមកវិញខ្លួនតែមូលអត់មានចាគាត់មានការបារម្ភចាដោយសារតែបងប្អូនអត់ធ្លាប់រៀនផ្នែកនេះពីមុនមកទេបងគេមកចាចាអរគុណតែទៅនឹងចំណុចមួយទៀតដែរខ្ញុំចង់ដឹងនៅពេលដែលយើងរៀនចប់យើងរៀន5 6ឆ្នាំចប់មកយើងទទួលបានសញ្ញាបត្រណាតើក្នុងនាមយើងជាកូនខ្មែរមួយរូបនេះយើងបានទទួលសញ្ញាបត្រកាន់ត្រឡប់មកកាន់ប្រទេសយើងវិញយើងមានអារម្មណ៍យ៉ាងម៉េចដែរអារម្មណ៍នាងខ្ញុំគឺច្បាស់ជាមោទនភាពឯងមោទនភាពទីមួយនឹងខ្លួនឯងដែលធ្វើបានពីព្រោះនិយាយទៅការឆ្លងកាត់នេះគឺវាពិបាកមោទនភាពនឹងជាតិខ្លួនឯងដែលបានទៅប្រឈមមុខជាមួយប្រទេសផ្សេងប្រទេសនានានៅហ្នឹងហើយនៅបានឆ្លងកាត់ទៀតដែលជោគជ័យគឺភាពមោទនភាពកាលពេលរៀននៅសាលា West Point នោះមាន
និស្សិតស្រីចាណានិស្សិតស្រីប្រហែលជា15ទៅ 18% នៅក្នុងចាសោះមកពីបណ្ដាប្រទេសផ្សេងផ្សេងគ្នាដែរពេលខ្ញុំរៀនដំណាក់កាលចំនួនខ្ញុំរៀននឹងគឺមានតែខ្ញុំទេជាមនុស្សស្រីមកពីកម្ពុជានិងមកពីអន្តរជាតិទូទាំងអន្តរជាតិមកចាប៉ុន្តែជា15ទៅ 18% ហ្នឹងគឺជានិស្សិតផុសអាមេរិកកាំងដែរចាចាសញ្ញាបត្រដែលយើងរៀនមកហ្នឹងពេលដែលយើងយកត្រឡប់មកប្រទេសកម្ពុជាយើងវិញហ្នឹងវាយើងធ្វើអីបានខ្លះដែរសញ្ញាបត្រហ្នឹងគឺមានតម្លៃណាស់បងពីព្រោះទី1គឺយើងបានវឹកវើមូលដ្ឋានជានីតិហ៊ានជាអ្នកដឹកនាំនៅក្នុងនីតិហ៊ានទី2គឺមានចំណេះដឹងទូទៅមិនមែនតែជំនាញយោធាទេគឺជំនាញថ្នាក់ឧត្តមសិក្សាអញ្ចឹងយើងមានសញ្ញាបត្រជាមូលដ្ឋាន2ដែលរឹងមាំយកមកដែលអាចធ្វើការច្រើនតាមតម្រូវការរបស់ជាតិចាចាបានន័យថាកម្រឲ្យមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិតែម្ដងចាអរគុណច្រើនទីននៅពេលដែលរៀនចប់នៅអូស្ត្រាលីបានយកជំនាញខ្លះដែរមកធ្វើការនៅក្នុងពេលបច្ចុប្បន្ននេះបាទពេលបន្ទាប់ពីបញ្ចប់ការសិក្សានៅអូស្ត្រាលីខ្ញុំបានយកជំនាញជាពិសេសបច្ចុប្បន្ននេះគឺខ្ញុំកាន់ខាងកងអន្តរការគុំចាអញ្ចឹងជំនាញដែលអ្វីដែលខ្ញុំបានសិក្សាវឹកវើនៅប្រទេសអូស្ត្រាលីមកនោះគឺខ្ញុំអាចយកមកអនុវត្តការងារចាក់ស្ដែងបានខ្លាំងទាំងខ្ញុំចង់បញ្ជាក់ផងដែរថាពេលខ្ញុំរៀនចប់មកភៀមនោះគឺមិនមែនថាខ្ញុំមកកាន់តបកាន់ឲ្យភៀមគឺមកដើម្បីចាប់ផ្ដើមចូលរួមពីក្រមឡើងមកវិញហើយនឹងមានគ្រូចាស់ជំនាន់ចាស់គាត់មកជួយបង្ហាត់បង្ហាញផ្លូវឲ្យខ្ញុំដែរចាអញ្ចឹងបានន័យថានៅពេលដែលយើងរៀនចប់នៅក្រៅប្រទេសយើងមានជំនាញមួយហើយដល់ពេលយើងយកជំនាញហ្នឹងមកយើងមកធ្វើការអភិក្សាគ្នាជាមួយនឹងមន្ត្រីរាជការវ័យចំណាស់មុនហ្នឹងដើម្បីបង្កើនអ្វីថ្មីថ្មីដូចទីហោថាមានក្បួនអីមួយអញ្ចឹងគឺយើងខ្ញុំយកជំនាញរបស់ខ្ញុំដែលសិក្សាពីបរទេសហ្នឹងយកមកអភិក្សាមកគាត់ដែលគាត់អនុវត្តតប្រចាំថ្ងៃនេះហើយខ្ញុំយើងទាំងអស់គ្នាគឺបង្កើតអ្វីមួយដែលមានភាពជាក់ស្ដែងនិងសិទ្ធិភាពដើម្បីមានការប្រចាំថ្ងៃហើយយើងឃើញថាប្រសិទ្ធភាពយ៉ាងម៉េចដែរប្រសិទ្ធភាពគឺមហាជនអាចគាត់ប្រកបទទួលស្គាល់ច្រើនចាទីហោថាពេលពួកខ្ញុំចោះមកក្រាបបាត់ល្មើសទីហោដូចជាទឹងញៀនបាត់ល្មើសចោលខ្លន់ហើយពួកខ្ញុំបានមកក្រាបបានច្រើនចាចាចោះលោកគ្រូឬក៏ជាអ្នកណែនាំដូចថាសិស្សច្បងយើងហៅថាសិស្សច្បងនៅពេលដែលយើងពិភាក្សាគ្នាពីជំនាញដែលយើងយកពីក្រៅប្រទេសមកអញ្ចឹងណាគាត់ឃើញថាមានភាពងាយស្រួលជាងមុនអីដែរទេនៅពេលដែលយើងបានបង្កើតអ្វីដែរថ្មីហ្នឹងគាត់គិតថាមានងាយភាពងាយស្រួលជាងមុនហើយនឹងប្រសិទ្ធភាពជាងមុនដែរហើយគាត់ខ្ញុំសូមអរគុណដល់ពួកគាត់ដែរបាទដែលបានបង្ហាញផ្លូវហើយនឹងបានជួយបដោះបដាខ្ញុំមកបានមកថ្ងៃនេះបើសិនថាមានអត់មានពួកគាត់ក៏ខ្ញុំមកបានមកថ្ងៃនេះដែរចាចាអរគុណច្រើនមុននឹងសួរទៅពិសិដ្ឋសួរមកខាងសំណាងតិចសិនដោយសារភិកច្រើនគេនៅលើគោកត្រូវទេនេះ3 4នាក់នេះគឺនៅលើគោកយើងនៅក្នុងទឹកចឹងយ៉ាងហ្នឹងណាជំនាញដែលបានរៀននៅទីនោះយកមកអនុវត្តបានផលយ៉ាងម៉េចដែរនៅក្នុងប្រទេសកម្ពុជាយើងសព្វថ្ងៃបាទគ្រូខ្ញុំផ្ទាល់ដោយសារខ្ញុំទើបនឹងចប់ពេលថ្មីថ្មីនេះចាអញ្ចឹងចាំបាច់ណាស់ខ្ញុំត្រូវការជួយជំរុញពីបងបង
មិនថាជាងគោកមិនថាជាងទឹកទេត្រូវការជួយទាំងអស់ចា៎ដើម្បីព្រោះជំនាញនៅដែលខ្ញុំមាននៅខាងនោះគឺមានច្រើនវានិយាយទៅឈ្មោះសាលាឈ្មោះជាងទឹកមែនក៏ប៉ុន្តែមិនត្រឹមតែយើងមិនត្រឹមតែរៀនខាងកប៉ាល់ខាងស្អីស្អីទេយើងរៀនតែខ្ញុំទៅរៀនជាមួយពួក Marine ហើយខាងទៅរៀនខាង Aviation គេឲ្យយើងទៅសាក់បន្តិចដែរបងចា៎ហើយខាង Submarine ខ្លះដែរក៏ប៉ុន្តែដល់ពេលយើងត្រឡប់មកស្រុកយើងវិញយើងមើលជំនាញណាឬក៏អ្វីដែលយើងយកមកហើយដែលធ្វើឲ្យស្រុកយើងអាចដាក់ចូលបានហើយអាចរីកចម្រើនទៅរីកចម្រើនលឿនចា៎ក៏ប៉ុន្តែការងារនេះខ្ញុំនឹងមិនអាចធ្វើទៅបានទេបើសិនជាគ្មានការជួយជ្រោមជ្រែងពីបងៗទាំងអស់គ្នាទាំងជាងគោកជាងទឹកជាងកាហែក៏ដោយហើយកាលណាគោលបំណងរបស់ខ្ញុំគឺចង់ឲ្យរីកចម្រើនទៅទាំងអស់គ្នាមិនប្រកាន់ថាខាងគោកខាងទឹកខាងកាហែគឺរីកចម្រើនទាំងអស់គ្នាហើយសង្ឃឹមថាទាំងបងបងហើយនឹងរីករាល់ថាបាននឹងជួយជុំជ្រែងពួកខ្ញុំដើម្បីឲ្យពួកខ្ញុំមានលទ្ធភាពផ្ដល់នៅអ្វីដែលខ្ញុំមានហើយជួយទៅឲ្យស្ថាប័នទាំងមូលចាចាចាអរគុណច្រើនពិសេសនៅពេលដែលយើងរៀនចប់បានទទួលសញ្ញាបត្រពីប្រទេសជប៉ុនមកបានន័យថាយើងមានមោទនភាពក្នុងនាមជាកូនខ្មែរមួយរូបដែលបាននាំយកសញ្ញាបត្រពីប្រទេសគេមកកាន់ប្រទេសកម្ពុជាយើងប៉ុន្តែតើនៅពេលដែលយើងរៀន5ឆ្នាំបញ្ចប់ការសិក្សានេះតើមានបានយកជំនាញរបស់យើងនឹងទៅបន្តបតាសិស្សប្អូនជំនាន់ក្រោយបន្តទៀតដែរទេជាជាក់ស្ដែងមានការបណ្ដុំតាបន្តគ្នាតទៅទៀតដែរបងដោយផ្ដោតជាយោបល់ឬក៏ការសិក្សាបន្តិចបន្តួចទៅតតគ្នាដែលថាបច្ចុប្បន្នខ្ញុំត្រឡប់មកវិញខ្ញុំជាប់ភារកិច្ចខ្លះៗដែលយកជំនាញខ្លួនឯងដែលបានសិក្សានោះមកកំពុងអនុវត្តដែរចាមានដែលប្រាប់ទៅសិស្សប្អូនដូចប្រាប់បញ្ជូនឯកសារដើម្បីសិក្សាអីបន្តបន្តដែរចាចាហើយបច្ចុប្បន្នខ្ញុំក៏កំពុងយកចំណេះខ្ញុំដែលបានសិក្សានៅប្រទេសជប៉ុនដែលខ្ញុំជ្រើសយកជំនាញដំណាក់ក្នុងការបរទេសមកបម្រើការងារនៅក្នុងក្រសួងការបរទេសនៅយុវឋានដំណាក់ក្នុងការបរទេសដោយប្រើជាចំណេះភាសាក៏ដូចជាដើម្បីគិតហៅរបស់ការវិងដាប់ទេនានាដែរចាហើយក៏មានទទួលបានផលដោយប្រទេសម្ចាស់ជំនួយដូចជាប្រទេសជប៉ុនមានការតសើដែលមានជនដែលគេបណ្ដុំដាលហើយយកមកប្រើប្រាស់អនុវត្តជាក់ស្ដែងរាល់ថ្ងៃដែរចាចាអរគុណច្រើនសម្បត្តិនៅប្រទេសចិនវិញនៅពេលដែលសញ្ញាបត្រញ៉ាំមួយដែរមោទនភាពចំពោះខ្ញុំសញ្ញាបត្រដែលខ្ញុំទទួលបានសពថ្ងៃខ្ញុំពិតជាមានមោទនភាពចំពោះខ្លួនឯងដែលអាចធ្វើវាបានហើយខ្ញុំជឿថាគ្រួសាររបស់ខ្ញុំក៏គាត់មានមោទនភាពចំពោះខ្ញុំដែរដែលខ្ញុំបានទទួលសញ្ញាបត្រនេះក៏ដូចជាមោទនភាពជូនប្រទេសជាតិរបស់ខ្ញុំមួយដែរចាចាអរគុណច្រើនចាប្រទេសរុស្ស៊ីវិញយ៉ាងម៉េចដែរយើងសិក្សាបាន5ឆ្នាំហើយនៅសល់មួយឆ្នាំទៀតបានបញ្ចប់ការសិក្សាតើមានការព្រួយបារម្ភដែរទេឬក៏យ៉ាងម៉េចដែរចាខ្ញុំបានសិក្សារយៈពេល5ឆ្នាំហើយហើយនៅពេលដែលខ្ញុំមកដល់ប្រទេសកម្ពុជានេះគឺខ្ញុំបានចុះមកធ្វើកម្មសិក្សាដើម្បីយកបទពិសោធន៍និងឯកសារដែលពាក់ព័ន្ធនឹងជំនាញដែលខ្ញុំរៀនដើម្បីត្រៀមត្រឡប់ទៅវិញសរសេរសារណាដើម្បីបញ្ចប់ការសិក្សាហើយខ្ញុំនឹងសង្ឃឹមថានឹងទទួលបានជោគជ័យទទួលបានសញ្ញាបត្រដើម្បីត្រឡប់មកបម្រើការងារនៅក្នុងប្រទេសជាតិយើងបាទចា៎ក្នុងប្រទេសជាតិយើងវិញចា៎បានន័យថាយើងមានការតាំងចិត្តខ្ពស់ណាបាទចា៎ចា៎អើជាចុងបញ្ចប់នេះតើសិទ្ធិការមានអ្វីចង់បន្ថែមដែរទេចាជាចុងបញ្ចប់នេះនាងខ្ញុំក្នុងនាមជាសិស្សច្បងរបស់អ្នកទាំងអស់គ្នានិងក្នុងតំណាងពួកយើងទាំងអស់ចង់ថ្លែងអរគុណដល់រាជរដ្ឋាភិបាលនិង
រដ្ឋាភិបាលផងប្រទេសដែលជាមិត្តដែលបានផ្តល់ឱកាសឲ្យពួកខ្ញុំទៅរៀនបាននៅក្រៅប្រទេសហើយវត្តត្រឡប់មកបម្រើជាតិវិញហើយសម្រាប់សិស្សបងប្អូនដែលបន្តទៅមុខទៀតចាចានៅពេលដែលឧទាហរណ៍ថានៅពេលដែលសិស្សបងប្អូនយុវជនយើងជំនាន់ក្រោយគាត់បន្តពីមើលកិច្ចសម្ភាររបស់ពួកយើងទាំង5ប្រទេសនេះហើយណាគាត់ចង់តំណែងមកគាត់ត្រូវធ្វើម៉េចទៅគាត់គួរតំណែងទៅក្រសួងការពារជាតិដើម្បីយកព័ត៌មានបន្ថែមពីព្រោះសម្រាប់លក្ខណៈនៃប្រទេសនីមួយៗគឺខុសគ្នាបន្តិចបន្តួចប៉ុន្តែលក្ខណៈរួមគឺគាត់ត្រូវតែត្រៀមកាយសម្បទាខ្លួនឯងឲ្យរឹងមាំចំណេះដឹងឲ្យជ្រៅជ្រះនិងភាសាសម្រាប់ប្រទេសដែលគាត់ចង់ទៅហើយជាលក្ខខណ្ឌរួមគឺគាត់ត្រូវតែត្រៀមខ្លួនដើម្បីមកបម្រើជាតិវិញចាចាបានន័យថាទៅរៀននៅក្រៅប្រទេសតែតាំងចិត្តតែមួយគឺត្រូវតែយកចំណេះជំនាញមកអភិវឌ្ឍប្រទេសកម្ពុជាយើងវិញចាអរគុណច្រើនអរជាចំចត់ខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនៃរដ្ឋាភិបាលដែលបានធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពនិងស្ថិរភាពនយោបាយបើគ្មានសុខសន្តិភាពនិងស្ថិរភាពនយោបាយទេពួកខ្ញុំទាំងអស់នៅទីនេះក៏គ្មានឱកាសទៅរៀននៅប្រទេសក្រៅដែរចាសូមអរគុណក៏ដូចជាសូមអរគុណដល់បងប្អូននាយទាហានទាំងអស់ដែលបានមកពីបណ្ដាប្រទេសផ្សេងផ្សេងដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់យើងនាំយកសញ្ញាបត្រពីបណ្ដាប្រទេសទាំងអស់នោះមកកាន់ប្រទេសកម្ពុជាយើងហើយបានបំពេញនៅជំនាញវិជ្ជាជីវៈរបស់ខ្លួននឹងបម្រើប្រទេសជាតិទៀតយើងសង្ឃឹមថាតាមរយៈកិច្ចសម្ភារដ៏សំខាន់ថ្ងៃនេះយុវជនខ្មែរចំនួនក្រោយនឹងបានស្វែងយល់កាន់តែច្រើនថែមទៀតពីសិស្សបងប្អូនទាំងអស់ដែលបានតាំងចិត្តអំណត់អត់ធន់ខ្ពស់នៅក្នុងការសិក្សានៅឯក្រៅប្រទេសនោះគឺថាមិនមែនសិតតែជាកូនថ្នាក់ដឹកនាំណាមួយទេគឺសិតតែជាកូនកសិករមន្ត្រីរាជការអីធម្មតាដូចគ្នាប៉ុន្តែមានការតាំងចិត្តខ្ពស់នៅក្នុងការសិក្សារៀនសូត្របំពេញបន្ថែមនៅជំនាញរបស់ខ្លួនចាសូមអរគុណទាំងអស់គ្នាចាក៏សូមអរគុណដល់ទស្សនិកជនផងដែរចំពោះការតាមដានទស្សនានៅកិច្ចសម្ភារដ៏សំខាន់នៅក្នុងសប្តាហ៍នេះចាសូមអរគុណ